ជាដំបូងនេះផងដែរខ្ញុំបាទក៏សូមធ្វើការគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងនិយាយអំពីរឿងរ៉ាវឬប្រួយបួយម្ដងគឺរឿងរ៉ាវមួយនេះគឺតាកតងទៅនឹងខុនចាក់ចាដែលជាតារាសម្ដែងថៃដែលមានរូបសម្រស់ស្អាតគឺខុនចាក់ចានេះគឺគាត់ធ្លាប់ឃើញខ្មោចធ្លាប់ជួបខ្មោចនឹងគឺច្រើនមកហើយតាំងតែសម័យគាត់នៅរៀនម្ល៉េះ គឺថ្ងៃមួយនឹងគឺគាត់បាននៅសាលារៀនគឺនៅក្នុងបន្ទប់សម្រាប់របស់សាលារៀននឹងគឺគាត់បានថតរូបជាមួយមិត្តភក្តិថតចុះថតឡើងនឹងគឺគាត់បានយកមកមើលគឺឃើញថាមានរូបវិញ្ញាណនៅក្នុងនោះដែរគឺធ្វើឲ្យគាត់នឹងមានការភ្ញាក់ផ្អើលរឹតតែខ្លាំងតែម្ដងហើយចង់ដឹងរឿងរ៉ាវរឹតតែច្បាស់យើងទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាចង់ដឹងថាគាត់នឹងបានជួបរឿងរ៉ាវអ្វីខ្លះនៅក្នុងឆាកជីវិតរបស់គាត់នឹង អញ្ចឹងយើងក៏បានឃើញហើយថាគឺខុនចាក់ចានឹងគាត់បានចូលមកក្នុងស្ទូឌីយោហើយគឺខាងពិធីករគាត់ក៏មានការនិយាយលេងសើចគ្នាបន្តិចបន្តួចហើយខុនចាក់ចានឹងគាត់ក៏បាននិយាយថាគឺក្នុងសម័យកាលដែលគាត់រៀននៅមហាវិទ្យាល័យនឹងគឺគាត់បានសម្រាកនៅក្នុងបន្ទប់គឺនៅក្នុងផ្ទះនៅក្នុងសាលារៀនដែលគេផ្ដល់ឲ្យសិស្សសម្រាកនឹង គឺគាត់បាននិយាយថាគឺបន្ទប់របស់គាត់នឹងគឺមានគ្នា3នាក់គឺមិត្តភក្តិស្រីៗជាមួយគ្នានឹងពីរនាក់ទៀតគឺបានដេកនៅលើគ្រែអានសៀវភៅហើយរីឯខ្លួនគាត់វិញគឺបានអង្គុយនៅលើតុតែម្នាក់ឯងគឺបានរៀនបានអីអញ្ចឹងហើយនៅខាងមុខរបស់គាត់នឹងគឺមានកាមេរ៉ាមួយគឺគាត់នឹងអាចថតរូបលេងបានគឺគាត់ក៏បានយកកាមេរ៉ានឹងមកថតរូបលេងហើយនៅខាងក្រោយខ្នងរបស់គាត់នឹងគឺជាជញ្ជាំងហើយមានរូបក្រុមគ្រួសាររបស់គាត់ក៏បានដាក់តា
់ឡើងហ្នឹងគឺគាត់បានយករូបថតហ្នឹងមកមើលគឺស្រាប់តែមានរូបថតមួយសន្លឹងគឺប្លែកគឺពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនគឺគាត់បាននិយាយថាគឺហាក់បីដូចជាមានអវ័យហោះពីខាងក្រោយខ្នងគាត់អញ្ចឹងគឺនៅក្នុងរូបភាពហ្នឹងទីលក្ខណៈមនុស្សស្រីសក់វែងស្លៀកសបានឃើញតែមួយចំហៀងមកនោះទេគឺរូបភាពហ្នឹងគឺហាក់បីដូចជាលឿនខ្លាំងមែនទែនគឺកាមេរ៉ាសឹងតែចាប់បន្ទាន់ទៅទៀតហើយខុនចាក់ចាហ្នឹងគឺគាត់បានហៅមិត្តភក្តិដែលនៅជាមួយគ្នាមកមើលគឺឃើញថារូបរាងហ្នឹងគឺមិនមែនជាមនុស្សទេគឺពួកគាត់គេថាប្រហែលជាខ្មោចហើយគឺខាងក្រោយខ្នងរបស់គាត់ហ្នឹងគឺជាជញ្ជាំងគឺមិនអាចដើរទៅណាបានទេដោយសារតែតុកគាត់ហ្នឹងគឺជាប់នឹងជញ្ជាំងទៅហើយហើយបែរជាមានរូបបែបហ្នឹងគឺធ្វើឲ្យពួកគាត់ទាំងអស់គ្នាគឺមានការភ័យខ្លាចក៏បានរត់ចេញពីបន្ទប់របស់ខ្លួនហ្នឹងគឺបានទៅសុំបន្ទប់មិត្តភក្តិផ្សេងៗដើម្បីដេកជាមួយមកយប់សិនលុះដល់ព្រឹកឡើងហ្នឹងគាត់ក៏បាននាំគ្នាមកបន្ទប់របស់គាត់គ្នា6 7នាក់អញ្ចឹងទៅគឺគាត់នឹងចង់ដឹងថាតើបន្ទប់របស់គាត់ហ្នឹងមានរឿងរ៉ាវអីឬក៏យប់មិញហ្នឹងគឺដូចជាផ្សែងឬក៏មានរូបភាពអ្វីផ្សេងអញ្ចឹងណាគឺគាត់អត់ទាន់ជឿទេលុះដល់ពេលនោះគាត់ក៏បានដើរចុះដើរឡើងគាត់ក៏បានមើលតាមប្រអួយមើលចុះមើលឡើងហ្នឹងគឺស្រាប់តែឃើញយន់គឺយន់ហ្នឹងគឺបិទនៅលើបង្អួយហ្នឹងតែម្ដងគឺគាត់មានការភ្ញាក់ផ្អើលខ្លាំងមែនទែនគឺគាត់មិនដឹងថាតើការបិទយន់បែបហ្នឹងតើគេបិទដើម្បីអីនោះទេហើយមួយសន្ទុះក្រោយមកទៀតគឺមិត្តភក្តិរបស់គាត់ហ្នឹងក៏បានលើកពុកដែលដាក់លើក្រែហ្នឹងគឺគាត់បានលើកពុកនោះចេញគឺស្រាប់តែឃើញថាលើក្រែហ្នឹងក៏មានយន់ដែរអញ្ចឹងហើយគឺគាត់មានការភ្ញាក់ផ្អើលខ្លាំងមែនទែនមិនដឹងថាយន់ហ្នឹងគឺគេបិទដើម្បីអីទេហើយបន្ទាប់ពីនោះមកគឺពួកគាត់ក៏បានទៅបន្ទប់មិត្តភក្តិផ្សេងៗពីគ្នាហ្នឹងក៏បានបើកមើលពុកបើកមើលអីគឺអត់មានឃើញអត់មានឃើញយន់អីនោះទេគឺពួកគាត់ក៏មានការភ័យខ្លាចគឺមានការផ្លាច់ចិត្តខ្លាំងមែនទែនមិនដឹងថាការបិទយន់បែបហ្នឹងតើគាត់មានរឿងរ៉ាវអ្វីនោះទេគឺខាងវិធីកររបស់យើងគាត់ក៏មានការភ្ញាក់ផ្អើលដូចគ្នាគឺគាត់បាននិយាយថាប្រហែលជាការសង្កត់វិញ្ញាណអីហើយមើលទៅមិនដឹងថាកន្លែងហ្នឹងគឺមានអ្នកណាស្លាប់ឬក៏មានរឿងរ៉ាវអ្វីកើតឡើងនោះទេគឺឃើញថារឿងរ៉ាវមួយនេះពិតជាគួរឲ្យខ្លាចពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនអញ្ចឹងគឺខ្ញុំបាទក៏សូមផ្ដាំផ្ញើទៅកាន់អ្នកដែលចូលចិត្តថតរូបនៅពេលយប់យប់បាទគឺសូមប្រយ័ត្នឲ្យបានមែនទែនប្រយ័ត្នមានរឿងរ៉ាវបែបនេះគឺឃើញថាពិតជាគួរឲ្យខ្លាចពិតជាមានអារម្មណ៍ថាភ្ញាក់ផ្អើលខ្លាំងមែនទែនសូម្បីតែខ្ញុំនិយាយនៅក្នុងពេលនេះគឺមានអារម្មណ៍ថាព្រឺសម្បល់ខ្ញាក់ខ្ញាក់តែម្ដងហើយពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ខុនចាក់ចាបន្ថែមទៀតថាតើខុនចាក់ចាហ្នឹងគឺធ្លាប់មានឃើញអ្វីទៅដែរទេបន្ទាប់ពីរឿងរ៉ាវមួយនេះគឺខុនចាក់ចាគឺគាត់បាននិយាយថាគឺមានរឿងរ៉ាវមួយទៀតគឺដែលធ្វើឲ្យគាត់ហ្នឹងមានអារម្មណ៍ថាដកជាប់នៅក្នុងចិត្តគឺគាត់ហ្នឹងចាំអត់ភ្លេចនោះទេគឺរឿងរ៉ាវមួយនេះគឺពិតជាស្ដាប់ហើយគឺហាក់បីដូចជាការពិតអញ្ចឹងគឺខុនចាក់ចានេះគាត់បាននិយាយថារឿងរ៉ាវមួយនេះគឺបានកើតឡើងក្រោយដែលគាត់ហ្នឹងបានរៀនចប់ហើយគឺពួកគាត់ក៏បានដូចថាចែកចាយទៅផ្ទះរៀងៗខ្លួនហើយ
បន្ទាប់ពីគាត់រៀនចប់ហ្នឹងគឺស្រាប់តែលឺដំណឹងបាទគឺមានផ្សាយព័ត៌មានថាមិត្តភ័ក្តិរបស់គាត់ដែលរៀនជាមួយគ្នាហ្នឹងគឺបានស្លាប់បាត់បង់ជីវិតដោយសារតែគាត់ហ្នឹងបានយកកំភ្លើងមកបាញ់សម្លាប់ខ្លួនឯងហើយរឿងរ៉ាវបញ្ហាដែលធ្វើឲ្យគាត់សម្លាប់ខ្លួនហ្នឹងគឺគាត់បានស្រឡាញ់គ្នាបាទការវ័យសិក្សាជាមួយនឹងបរិសម្នាក់ហើយបន្ទាប់ពីគាត់ហ្នឹងបានរៀនចប់ទៅគឺពួកគាត់ដូចថាមិនបានដូចអ្វីដែលការគិតរបស់គាត់ទេណាគាត់ចង់ការអីជាមួយគ្នាក៏មិនដូចជាការគិតពួកគាត់ក៏ត្រូវបានបែកខ្ចាត់ខ្ចាយពីគ្នាចឹងទៅគឺធ្វើឲ្យមិត្តភក្តិរបស់កូនចាចានោះគឺគាត់មានអារម្មណ៍ថាឈឺចាប់ខូចចិត្តអីចឹងទៅគឺធ្វើឲ្យគាត់នឹងដូចថាទទួលយករឿងរ៉ាវនឹងអត់បានទេដោយសារតែពួកគាត់ស្គាល់គ្នាយូរស្រឡាញ់គ្នាយូរអញ្ចឹងគឺធ្វើឲ្យគាត់នឹងគិតខ្លីសម្រាប់ខ្លួនតែម្ដងហើយបន្ទាប់ពីនោះមកគឺមិត្តភក្តិរបស់គាត់ក៏បានជំនុំគ្នាក៏បានទៅបន់សពមិត្តភក្តិរបស់ខ្លួននឹងគឺពួកគាត់ក៏បាននាំគ្នាទៅធ្វើបន់ធ្វើអីហើយនឹងគឺបានត្រឡប់មកវិញហើយខុនចាក់ចានគឺគាត់បាននិយាយបន្ថែមទៀតថាពេលដែលគាត់បានទៅក្នុងពិធីបន់សពនឹងគឺគាត់ទៅគ្នា5នាក់លុះពេលដែលគាត់ត្រឡប់មកវិញគឺគាត់នឹងមកគ្នាតែ4នាក់ទេដោយសារតែមិត្តភក្តិម្នាក់ទៀតនឹងគឺគាត់បានទៅជាមួយនឹងមិត្តភក្តិផ្សេងផ្សេងហើយនៅក្នុងពេលនោះគឺឃើញថាអ្នកខាងក្រោយនឹងពេលមកគឺអង្គុយគ្នា3នាក់ដល់ពេលដែលសល់គ្នា2នាក់គឺគាត់បានអង្គុយចំហៀងចំហៀងហើយគាត់ក៏បានទុកប្រឡោះកដាលឲ្យទំនេរពេលនោះផងដែរគឺគាត់ចាក់ចាគឺគាត់បាននិយាយថាទុកប្រឡោះកដាលឲ្យនារាអង្គុយឬក៏ឲ្យមិត្តភក្តិដែលបានស្លាប់មកអង្គុយជាមួយមែនគឺនៅក្នុងពេលនោះគឺមិត្តភក្តិរបស់គាត់ក៏បាននិយាយថាបើសិនជាមកមែនគឺល្អហើយបាននិយាយជាមួយគ្នាហើយបានជូនពួកយើងទៅដល់ផ្ទះផងអីអញ្ចឹងគឺអារម្មណ៍ពួកគាត់នៅក្នុងពេលនោះគឺគាត់និយាយលេងសើចទេគឺគាត់អត់បានគិតអីវិញឆ្ងាយនោះទេហើយពួកគាត់ក៏មានការណាត់គ្នាថាពេលដែលមិត្តភក្តិរបស់គាត់នឹងបានស្លាប់អស់រយៈពេល3ខែពួកគាត់នឹងធ្វើបន់ឧទ្ទិសកុសលទៅឲ្យហើយបន្ទាប់ពីនោះមកគឺគាត់បានទៅដល់ផ្ទះរៀងៗខ្លួនទៅហើយខុនចាស់គាត់ក៏បាននិយាយបន្ថែមទៀតថាលុះដល់យប់មួយគឺគាត់បានដេកហើយគាត់បានដេកយល់សប្តិថាគឺគាត់នឹងបានស្លៀកពាក់ឈុតសះសាលាហើយគាត់ក៏បានរត់លេងជាមួយនឹងមិត្តភក្តិគឺហាក់បីដូចជាលេងរពូនលេងដេញចាប់គ្នាអញ្ចឹងគឺគាត់នឹងបានរត់គេចពីមិត្តភក្តិរត់រហូតឆ្លងខ្នល់ឆ្លងអីរហូតមកដល់ផ្ទះរបស់គាត់បន្ទាប់ពីគាត់បានរត់គេចពីមិត្តភក្តិផុសគាត់ហើយគាត់មានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនគឺគាត់បានចូលទៅដេកហើយខ្លុំភួយតែម្ដងគឺមួយសន្ទុះក្រោយមកនោះគឺគាត់បានឮសំឡេងមិត្តភក្តិរបស់គាត់ហៅចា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 ក្រោកមកគឺខុនចាចាហ្នឹងគឺគាត់បានបើកភ្នែកមកគឺគាត់ឃើញថាមិត្តភក្តិរបស់គាត់ដែលបានស្លាប់បាត់បង់ជីវិតទៅហ្នឹងគឺខ្លួនរបស់គាត់ហ្នឹងគឺខ្ពស់ជាងផ្ទះគាត់ទៀតគឺធ្វើឲ្យគាត់នឹងមានអារម្មណ៍ថាភ្ញាក់ផ្អើលខ្លាំងមែនទែនហើយមើលទៅទឹកមុខរបស់គាត់នឹងគឺខ្មៅគឺរូបរាងខ្ពស់ហាក់បីដូចជាប្រែតអញ្ចឹងហើយនៅក្នុងពេលនោះគឺមិត្តភក្តិរបស់គាត់ក៏បាននិយាយថាគឺគាត់នឹងមានអ្វីឲ្យគឺឲ្យខុនចាចានឹងលាដៃមកគឺគាត់នឹងឲ្យហើយនៅក្នុងពេលនោះគឺឃើញថាមិត្តភក្តិរបស់គាត់នឹងក៏បានលុកដៃទៅនឹងកប៉ៅមិនដឹងថាយកស្អីមកទេគឺគាត់ក៏បានដាក់លើដៃខុនចាចានឹងហើយគឺហាក់បីដូចជាមានឆ្អឹងមានដុំគ្រោះមានអ្វីផ្សេងផ្សេងគឺខ្ញុំបាទក៏មិនសូវដឹងច្បាស់នោះដែរគឺគាត់បានដាក់ដៃខុនចាចានឹងហើយគឺខុនចាចាក៏បានសួរថាតើឲ្យរបស់ទាំងនឹងឲ្យគាត់មកយកទៅធ្វើអីគឺគាត់អត់ដឹងនោះទេគឺនៅក្នុងខណៈពេលដែលខុនចាចាគឺគាត់កំពុងតែនិយាយនឹងគឺគាត់បាននិយាយថាគឺស្រាប់តែមានស្រមោលវិញ្ញាណផ្សេងមួយទៀតនឹងគឺជាលក្ខណៈស្រមោលមនុស្សប្រុសហើយក៏បានហោះតាមក្រោយមិត្តភក្តិរបស់គាត់នឹងហើយក៏មានខ្សែមួយក្រហមគឺតន់ស្ដើងគឺស្រាលខ្លាំងមែនទែនកំពុងទៅហោះនៅលើអាកាសហ្នឹងគឺឃើញថាបរិសម្នាក់ហ្នឹងក៏បានយកខ្សែហ្នឹងគឺវាយទៅកាន់មិត្តភក្តិរបស់គាត់ហើយមិត្តភក្តិរបស់គាត់ក៏បានខ្ទាតឆ្ងាយពីទីនោះទៅគឺលុះដល់ព្រឹកឡើងហ្នឹងគឺខុនចាចាគាត់ក៏បានប្រញាប់ប្រញាល់ខលទៅកាន់មិត្តភក្តិរបស់គាត់ហ្នឹងដើម្បីនិយាយអំពីរឿងរ៉ាវដែលគាត់បានយកសពទៅកាន់មិត្តភក្តិរបស់ខ្លួនគឺគាត់បាននិយាយអំពីរឿងរ៉ាវនឹងហើយគឺមិត្តភក្តិរបស់គាត់ថាគឺគាត់នឹងចង់ទេទៅប្រាប់តែម្ដងណាគឺគាត់មានរឿងចង់ប្រាប់ថាគឺថ្ងៃស្អែកនឹងគឺជាថ្ងៃគម្រប់3ខែដែលពួកគាត់បានសន្យាជាមួយគ្នាថានឹងធ្វើបុណ្យឧទ្ទិសខ្សោយឲ្យគាត់នឹងគឺគាត់នឹងមានអារម្មណ៍ថាភ្ញាក់ផ្អើលខ្លាំងមែនទែនបន្ទាប់ពីគាត់បានទៅដល់វត្តដល់អីហើយនឹងគឺគាត់បានសួរព្រះសង្ឃអំពីរឿងរ៉ាវបែបហ្នឹងគឺព្រះសង្ឃគាត់ក៏មានពុទ្ធដីកាថាគឺមានឆ្អឹងមានអីចឹងគឺតាកតងទៅនឹងវិញ្ញាណឬក៏ជាការដាស់តឿនដែលគេចង់សុំបន់សុំកុសលនឹងឯងគឺធ្វើឲ្យគាត់នឹងមានអារម្មណ៍ថាភ្ញាក់ផ្អើលមានអារម្មណ៍ថាភ័យខ្លាចខ្លាំងមែនទែនដោយសារតែការយល់សប្តិរបស់គាត់នឹងគឺហាក់បីដូចជាការពិតអញ្ចឹង
អញ្ចឹងគឺឃើញថារឿងរ៉ាវមួយនេះគឺមានតែប្រព័ន្ធនឹងឯងមិនដឹងថាពុកម៉ែបងប្អូនទាំងអស់គ្នាបន្ទាប់ពីបានស្ដាប់ហើយមិនដឹងថាយល់ឬក៏មិនយល់គឺខ្ញុំបាទក៏មិនដឹងដែរបើសិនជាខ្ញុំបាទនិយាយទៅមានការខុសឆ្គងឬក៏ពុកម៉ែបងប្អូនទាំងអស់គ្នាពិបាកយល់អីក៏សូមមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងដែរហើយបើសិនជាចូលចិត្តសូមកុំភ្លេចជួយចុច Like ជួយចុច Share ជួយចុច Subscribe ឲ្យរូបខ្ញុំបាទម្នាក់មួយផងហើយអញ្ចឹងគឺជាចុងក្រោយនឹងគឺខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរួចផុតពីគ្រោះចង្រៃអញ្ចឹងខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ